សង្គ្រាមពាណិជ្ជកម្មរវាងកម្ពុជាថៃពេលនេះចាប់ផ្ដើមឡើងកម្ដៅហើយបន្ទាប់ពីមេដឹកនាំកម្ពុជារបស់កម្ពុជាបានប្រើកណ្ដាប់ដែកវាយសម្ពងបកទៅភាគីថៃយ៉ាងចាស់ដៃខណៈភាគីថៃបានគំរាមកម្ពុជាម្ដងហើយម្ដងទៀតមិនបងអង្គយូនាយករដ្ឋមន្ត្រីកម្ពុជាដែលគេស្គាល់ថាជាមេដឹកនាំវ័យក្មេងនិងពូកែចិត្តសាស្ត្រនៅពាក់កណ្ដាលយប់ថ្ងៃទី12មិថុនាឈានចូលថ្ងៃទី13បានប្រកាសក្តែងជាសាធារណៈតាមរយៈប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាថាចាប់ពីម៉ោង12យប់ក្រុមហ៊ុនបណ្ដាញខ្សែកាបអុបទិកឬប្រតិបត្តិការអ៊ីនធឺណិតទាំងអស់នៅកម្ពុជានឹងបញ្ចប់ការទិញអ៊ីនធឺណិតពីប្រទេសថៃដើម្បីកុំឲ្យវែងឆ្ងាយឬបង្កការលំបាកសម្រាប់ភាគីថៃក្នុងការសម្រេចកាត់ឬមិនកាត់ឬកាត់ពេលណានោះកម្ពុជាបានសម្រេចចិត្តធានាការផ្គត់ផ្គង់អគ្គិសនីនិងអ៊ីនធឺណិតដោយខ្លួនឯងការសម្រេចចិត្តធានាការផ្គត់ផ្គង់អគ្គិសនីនិងអ៊ីនធឺណិតដោយខ្លួនឯងរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានេះខណៈថ្មីនេះមានការចែកចាយព័ត៌មានតាមបណ្ដាញសង្គមជាច្រើននៅប្រទេសថៃពាក់ព័ន្ធទៅនឹងការគំរាមពីសំណាក់ក្រុមជ្រុលនិយមមួយចំនួននៅប្រទេសថៃឲ្យកាត់ផ្តាច់ការផ្គត់ផ្គង់អគ្គិសនីនិងអ៊ីនធឺណិតមកកម្ពុជាសម្ដេចធិបតីបានបញ្ជាក់ថាដើម្បីកុំឲ្យវែងឆ្ងាយឬបង្កការលំបាកសម្រាប់ភាគីថៃក្នុងការសម្រេចចិត្តកាត់ឬមិនកាត់ឬកាត់ពេលណានោះកម្ពុជាសម្រេចចិត្តធានាការផ្គត់ផ្គង់អគ្គិសនីនិងអ៊ីនធឺណិតដោយខ្លួនឯងលោកជីវ៉ាន់ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍ទើបរាយការណ៍មកសម្ដេចថាចាប់ពីម៉ោង12យប់នេះក្រុមហ៊ុនបណ្ដាញខ្សែកាបអុបទិកឬប្រតិបត្តិការអ៊ីនធឺណិតទាំងអស់នៅកម្ពុជានឹងបញ្ចប់ការទិញអ៊ីនធឺណិតពីប្រទេសថៃដោយសារយើងមានលទ្ធភាពផ្គត់ផ្គង់សេវាអ៊ីនធឺណិតគ្រប់គ្រាន់ដោយខ្លួនឯងដោយឡែកលោកកៅរតនៈរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលក៏បានបញ្ជាក់រួចហើយអំពីសមត្ថភាពរបស់កម្ពុជាក្នុងការផ្គត់ផ្គង់អគ្គិសនីនៅកម្ពុជាដោយខ្លួនឯងបន្ថែមលើក្រសួងពីរខាងលើសម្ដេចធិបតីបានបញ្ជាឲ្យក្រសួងស្ថាប័នរបស់កម្ពុជាពិនិត្យនិងត្រៀមលក្ខណៈជាយថាហេតុដើម្បីដាក់ចេញនៅវិធានការផ្សេងបន្ថែមទៀតប្រសិនបើអ្នកមានការគំរាមកំហែងកាត់ផ្តាច់អ្វីផ្សេងទៀតមកកម្ពុជាក្រៅពីនាយករដ្ឋមន្ត្រីកម្ពុជាក្រឡេកមកចាប់អារម្មណ៍បរិសុទ្ធខ្លាំងរបស់កម្ពុជាវិញក៏បានវាយសម្ពងថៃយ៉ាងចាស់ដៃផងដែរតាមរយៈសារអំពាវនាវបើតាមសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាដែលជាអតីតនាយករដ្ឋមន្ត្រីនិងគេស្គាល់ថាជាបិតាសន្តិភាពឬបរិសុទ្ធខ្លាំងបានជូនយោបល់ទៅរាជរដ្ឋាភិបាលឲ្យបញ្ឈប់ការចាក់ផ្សាយខ្សែភាពយន្តថៃលើកញ្ចក់ទូរទស្សន៍កម្ពុជាទាំងអស់និងអាចឈានទៅបញ្ឈប់ការនាំទំនិញថៃមកប្រើក្នុងកម្ពុជាខណៈដែលបញ្ហារីករាលដាលពីបញ្ហាចំនួនយោធានៅតំបន់មួយរីករាលដាលដល់កន្លែងផ្សេងទៀតនិងកំពុងរីករាលដាលដល់វិស័យផ្សេងទៀតសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាកន្លងមកក្រមជ្រុលនិយមថៃដែលមានការគាំទ្រពីពួកយោធាដែលនិយមសង្គ្រាមបានគំរាមមកកម្ពុជាថានឹងកាត់ភ្លើងកាត់អ៊ីនធឺណិតកាត់ភ្លើងអីបើកម្ពុជាមិនប្រើភ្លើងថៃផងកាត់អ៊ីនធឺណិតអីបើកម្ពុជាមានអ៊ីនធឺណិតប្រើប្រាស់គ្រប់គ្រាន់ហើយសម្ដេចតេជោតែងបានអំពាវនាវកុំឲ្យបញ្ហារីករាលដាលពីបញ្ហាចំនួនយោធានៅតំបន់មួយរីករាលដាលដល់កន្លែងផ្សេងទៀតនិងកុំរីករាលដាលដល់វិស័យផ្សេងទៀតតែពេលនេះវាបានរីករួចស្រេចទៅហើយដូចជាការបិទព្រំដែនជាឯកតោភាគីបន្ថយចំនួនថ្ងៃស្នាក់នៅជាឯកតោភាគីនិងការគម្រាមកាត់ភ្លើងកាត់អ៊ីនធឺណិតការរាយលួសបន្លាតាមច្រកព្រំដែនខ្លះដោយធ្វើតាមទំនឹងចិត្តបើបានជាជ្រុលរបៀបនេះទៅហើយខ្ញុំសូមជូនយោបល់ទៅរាជរដ្ឋាភិបាលថាក្រៅពីបញ្ហាប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ កម្ពុជាគួរពិចារណាបញ្ឈប់ការចាក់ផ្សាយខ្សែភាពយន្តថៃលើកញ្ចក់ទូរទស្សន៍កម្ពុជាទាំងអស់និងអាចឈានទៅបញ្ឈប់ការនាំទំនិញថៃមកប្រើក្នុងកម្ពុជាផងដែរសម្ដេចតេជោអះអាងថាកម្ពុជាមិនគួរខ្លាចថៃបណ្ដេញពលករខ្មែរត្រឡប់មកប្រទេសវិញនោះទេព្រោះរឿងនេះយើងក៏លំបាកថៃខ្លួនឯងក៏លំបាកដោយសារក្រុមហ៊ុនថៃខ្វះកម្លាំងពលកម្មដែលធ្វើឲ្យសេដ្ឋកិច្ចថៃរងផលប៉ះពាល់មួយផ្នែកផងដែររឿងទាំងនេះសុទ្ធតែជាផ្ដាល់មតិសម្រាប់ការពិចារណាតែរឿងគួរធ្វើភ្លាមគឺបញ្ឈប់ការចាក់បញ្ចាំងខ្សែភាពយន្តថៃលើកញ្ចក់ទូរទស្សន៍កម្ពុជាជាមួយគ្នានេះក្រសួងព័ត៌មានបានចេញសេចក្តីជូនដំណឹងបន្ទាន់មួយដែលហាមទូរទស្សន៍ទាំងអស់របស់កម្ពុជាបន្តចាក់ផ្សាយរឿងថៃបំរាមនេះបានធ្វើបន្ទាន់ក្រោយពីសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាប្រកាសទាំងកណ្ដាលយប់មិនឲ្យចាក់រឿងថៃតទៅទៀតខណៈភាគីថៃបានគម្រាមកម្ពុជាម្ដងហើយម្ដងទៀតបើតាមក្រសួងព័ត៌មានកាលពីយប់ថ្ងៃទី12ខែមិថុនាក្រសួងព័ត៌មានមានកិត្តិយសសូមជម្រាបជូនដំណឹងដល់លោកអ្នកអុកញ៉ាលោកជំទាវលោកស្រីដែលជាម្ចាស់ស្ថានីយទូរទស្សន៍ទាំងអស់មេត្តាជ្រាបថា
ចាប់ពីម៉ោង 12 យប់ថ្ងៃទី 12 ខែមិថុនាឆ្នាំ 2025 នេះតទៅសូមស្ថានីយ៍ទាំងអស់នៅកម្ពុជាបញ្ឈប់ការចាក់ផ្សាយខ្សែភាពយន្តថៃគ្រប់ប្រភេទលើកញ្ចក់ទូរទស្សន៍របស់ខ្លួនសូមជម្រាបថាក្រោយថៃឈ្លានពានចូលដីខ្មែរនិងលបធ្វើឃាតដោយការបាញ់សម្លាប់ទាហានខ្មែរម្នាក់ក្នុងដីខ្មែរដោយខុសច្បាប់ជំលោះព្រំដែនក៏បានផ្ទុះឡើងចាប់តាំងពីព្រឹកថ្ងៃទី 28 ខែឧសភាមកហើយចំនួននេះក៏បានរីករាលដាលរហូតធ្វើឲ្យភាគីថៃឈួលចុងច្រមុះនិងបិទច្រកព្រំដែនដោយឯកតោភាគីដើម្បីគំរាមកម្ពុជាគណៈកម្ពុជាគ្រោងប្តឹងថៃទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ពាក់ព័ន្ធប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីនិងចំណុចមុំ3មិនបង្អង់យូរក្រោយពីថៃបានគម្រាមចាប់តាំងពីបិទព្រំដែនរីកបណ្ដាលលួសរហូតគម្រាមផ្ដាច់ភ្លើងផ្ដាច់អ៊ីនធឺណិតនិងហាមនាំទំនិញថៃមកផ្គត់ផ្គង់ឲ្យកម្ពុជាធ្វើឲ្យកម្ពុជាបានឆ្លើយតបភ្លាមទាំងកណ្ដាលយប់មានន័យថាកម្ពុជាអាចរស់ខ្លួនឯងបានដោយមិនខ្ចីពឹងដង្ហើមថៃដកឡើយខេមពពព័ត៌មានថ្មីគ្រប់វិនាទី